លោកស្រីអ្នកនាងកញ្ញាទ្រតេស្នេកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់មេដឹកនាំរុស្ស៊ីនិយាយថាទំនាក់ទំនងជាមួយក្រុងវ៉ាស៊ីនតោនមិនផ្លាស់ប្ដូរទេមិនថានរណាជាខាងការបោះឆ្នោតរបស់សហរដ្ឋអាមេរិកប្រមុខការបរទេសរុស្ស៊ីរិះគន់លោកខាងលិចក្នុងពេលបំពេញទស្សនកិច្ចនៅប្រទេសឆាតប្រធានាធិបតីកូរ៉េខាងត្បូងស្កោតោសការបង្ខំបាឡង់សំរាមរបស់កូរ៉េខាងជើងនិងបដិញ្ញាមិនមើលរំលងការគម្រាមកំហែងរបស់ប្រទេសនេះឡើយលោកស្រីអ្នកនាងកញ្ញាទ្រតេស្នេកជនជាទីគោរពកាលពីថ្ងៃពុធប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយថាគ្មានអ្វីនឹងប្រែប្រួលទេក្នុងទំនាក់ទំនងរុស្ស៊ីសហរដ្ឋអាមេរិកមិនថានរណាឈ្នះក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកនៅខែវិច្ឆិកាខាងមុខនេះUважаемый Владимир Владимирович, дорогие гости. ឆ្លើយនឹងសំណួររបស់អ្នកកាសែតអន្តរជាតិនៅខាងក្រៅវេទិកាសេដ្ឋកិច្ចអន្តរជាតិ Saint Petersburg, លោកពូទីនបាននិយាយថាយើងនឹងធ្វើការងារជាមួយប្រធានាធិបតីរូបណាដែលប្រជាជនអាមេរិកបោះឆ្នោតឲ្យ។មេដឹកនាំរុស្ស៊ីរូបនេះបានយកវេទិកាប្រចាំឆ្នាំមួយនេះធ្វើជាការបង្ហាញដើម្បីលើកសរសើរការអភិវឌ្ឍរបស់រុស្ស៊ីនិងទាក់ទាញក្រុមអ្នកវិនិយោគក្នុងពេលជួបគ្នាជាមួយក្រុមអ្នកកាសែតលោកមិនបានទទួលសំណួរពីអ្នកកាសែតលោកខាងលិចឡើយនៅឯវេទិកានៅសាំងផេតឺស្បួកចាប់តាំងពីមានការបញ្ជូនកងទ័ពទៅប្រទេសអ៊ុយក្រែនលោកពូទីនបានប្រឈមនឹងសំណួរជាច្រើនពីមេដឹកនាំសារព័ត៌មានជាន់ខ្ពស់នៃទីភ្នាក់ងារសារព័ត៌មានអន្តរជាតិក្នុងនោះរួមមានសារព័ត៌មាន AP ផងដែរប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេឡែនស្គីបានទៅដល់ប្រទេសហ្គាតាកាលពីថ្ងៃពុធសម្រាប់កិច្ចពិភាក្សាមួយចំនួនជាមួយមេដឹកនាំហ្គាតាលោកឆេតតាមីនប៊ីនហាម៉ាត់អាល់ថានីតាមសេចក្តីរាយការណ៍ពីទីភ្នាក់ងារសារព័ត៌មានរដ្ឋហ្គាតាបានឲ្យដឹងថាមេដឹកនាំទាំងពីរបានពិភាក្សាគ្នាលើមធ្យោបាយមួយចំនួនដើម្បីបញ្ឈប់ការប្រយុទ្ធគ្នាការការពារជនស៊ីវិលនិងរក្សាបណ្ដាញទំនាក់ទំនងទាំងអស់ឲ្យនៅបើកចំហដើម្បីដោះស្រាយតាមរយៈកិច្ចចរចានិងកិច្ចការទូតប្រទេសកាតារួមជាមួយប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសអេមីរ៉ាតអារ៉ាប់រួមបានធ្វើជាអ្នកសម្របសម្រួលក្នុងការផ្ដោះផ្ដោអ្នកទោសនិងកិច្ចចរចាមួយចំនួនទៀតរវាងរុស្ស៊ីនិងអ៊ុយក្រែនប្រមុខការបរទេសរុស្ស៊ីលោក Sergey Lavrov បានបើកកិច្ចពិភាក្សាមួយចំនួនជាមួយសមាភិកីឆាតលោក Abdus Ramen Kola Malas នៅទីក្រុង Yamera កាលពីថ្ងៃពុធជំនួបនេះបានធ្វើទៅខណៈដែលលោក Lavrov បញ្ចប់ដំណើរទស្សនកិច្ចរបស់លោកនៅ Africa ខាងលិចនៅក្នុងការព្យាយាមបំពេញចំណុចខ្វះចន្លោះដែលបានសល់ទុកដោយដៃគូលោកខាងលិចនៅក្នុងតំបន់លោកបានបញ្ចប់ដំណើរទស្សនកិច្ចជាច្រើនប្រទេសនៅ Africa ក្នុងនោះរួមមានប្រទេស Guinea សាធារណរដ្ឋ Congo និងប្រទេស Burkina Faso ផងដែរលោក Lavrov បានបំពេញទស្សនកិច្ចនៅតំបន់អាហ្វ្រិកជាច្រើនដងក្នុងពេលប្រមាណឆ្នាំថ្មីៗនេះខណៈដែលរុស្ស៊ីបានបង្កើនកិច្ចសហប្រតិបត្តិការរបស់ខ្លួនជាមួយរដ្ឋនៅតំបន់សាហែលដែលគ្រប់គ្រងដោយយោធានិងស្វះស្វែងបង្កើនឥទ្ធិពលរបស់ខ្លួនជាមួយប្រទេសដទៃទៀតនៅទ្វីបនេះប្រទេសជាច្រើននៅក្នុងតំបន់នេះបានកាត់ផ្តាច់ចំណងទាក់ទងជាមួយលោកខាងលិចក្នុងនោះប្រទេសម៉ាលី Burkina Faso និង Niger បានបញ្ជាឲ្យកងទ័ពបារាំងចាក់ចែងហើយសហរដ្ឋអាមេរិកបានឯកភាពដកកងទ័ពរបស់ខ្លួនចេញពីប្រទេសនីហ្សេក្នុងខែកញ្ញាបាបាដូកូណូជាអ្នកវិភាគរឿងនយោបាយម្នាក់របស់ម៉ាលីបាននិយាយថាបញ្ហាអសន្តិសុខនៅក្នុងតំបន់
បានដើរតួជាច្រកចូលមួយសម្រាប់រុស្ស៊ីនៅក្នុងតំបន់អាហ្វ្រិកប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានថ្កោលទោសកូរ៉េខាងជើងដែលបានបង្ហោះបាឡុងសម្រាមនាពេលថ្មីៗនេះហើយបានបដិញ្ញាថាមិនមើលរំលងការគម្រាមកំហែងពីកូរ៉េខាងជើងឡើយថ្លែងនៅក្នុងពិធីគោរពវិញ្ញាណក្ខន្ធមួយក្នុងទីក្រុងសេអ៊ូលលោកយុនបានហៅការបង្ហោះបាឡុងដែលមានដាក់ជីអាចស័តនិងសម្រាមរបស់កូរ៉េខាងជើងនៅទូទាំងព្រំដែនថាជារឿងដល់អាក្រក់បំផុតលោកបាននិយាយថាជាមួយនឹងការពង្រឹងសម្ព័ន្ធមិត្តជាមួយសហរដ្ឋអាមេរិកនិងកិច្ចសហប្រតិបត្តិការជាមួយសហគមន៍អន្តរជាតិដែលជាមូលដ្ឋានគ្រឹះយើងនឹងការពារសេរីភាពនិងសុវត្ថិភាពរបស់ប្រជាជននៅក្នុងការបង្ហាញកងកម្លាំងប្រឆាំងកូរ៉េខាងជើងកាលពីថ្ងៃពុធសហរដ្ឋអាមេរិកបានហោះហើរយន្តហោះទម្លាក់គ្រាប់បែកធុន B 1 B ពីលើឧបទ្វីបកូរ៉េសម្រាប់សមយុទ្ធគ្រាប់បែកជាលើកដំបូងជាមួយកូរ៉េខាងត្បូងក្នុងរយៈពេល7ឆ្នាំមកនេះពីមុនកូរ៉េខាងជើងធ្លាប់បានឆ្លើយតបទៅនឹងការហោះហើរយន្តហោះចម្បាំងទំនើបរបស់សហរដ្ឋអាមេរិកជាមួយនឹងការធ្វើតេស្តមីស៊ីលរបស់ខ្លួនចាប់តាំងពីឆ្នាំ2022មកកូរ៉េខាងជើងបានបង្កើនការធ្វើតេស្តសភាវុធរបស់ខ្លួនយ៉ាងខ្លាំងក្លាជាអ្វីដែលក្រុមអ្នកវិភាគនិយាយថាជាការប៉ុនប៉ងពង្រីកឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួននិងទទួលយកការទទួលស្គាល់កាន់តែច្រើននៅខាងក្រៅនៅពេលដែលកិច្ចការទូតបានបន្តជាមួយសហរដ្ឋអាមេរិកគុលជុងីអានីរ៉ាហ៊ីមូរ៉ូកាលពីថ្ងៃពុធប្រមុខការបរទេសចិនលោកវ៉ាងអ៊ីបានបើកកិច្ចពិភាក្សាមួយចំនួនជាមួយប្រមុខការបរទេសវេណេស៊ុយអេឡាលោកអ៊ីវ៉ាន់ហ្គីលពីនតូនៅទីក្រុងប៉េកាំង6月5号នៅក្នុងជំនួបនេះលោកវ៉ាងបាននិយាយថាស្ថិតក្រោមការណែនាំជាយុទ្ធសាស្ត្ររបស់មេដឹកនាំនៃប្រទេសទាំងពីរទំនាក់ទំនងរវាងចិននិងវេណេស៊ុយអេឡាបាននឹងកំពុងអភិវឌ្ឍក្នុងទិសដៅកាន់តែច្បាស់និងអត្តន័យកាន់តែសម្បូរបែបព្រមទាំងសន្ទុះកាន់តែរឹងមាំក្នុងឱកាសនៃឆ្នាំនេះដែលជាខួបអនុស្សាវរីយ៍លើកទី50នៃការបង្កើតទំនាក់ទំនងការទូតរវាងចិននិងវេណេស៊ុយអេឡាលោកវ៉ាងបាននិយាយថាភាគីទាំងពីរត្រូវភ្ជាប់ខ្លួនលើចំណុចឯកភាពដ៏មានសារៈសំខាន់ដែលប្រមុខរដ្ឋទាំងពីរឈានសម្រេចបាននិងបទពិសោធន៍ដ៏ជោគជ័យនៃទំនាក់ទំនងទ្វេភាគីក្នុងរយៈពេល50ឆ្នាំកន្លងទៅនេះជាការឆ្លើយតបលោកអ៊ីវ៉ាន់ហ្គីលពីនតូបាននិយាយថាវេណេស៊ុយអេឡាតែងតែប្រកាន់ភ្ជាប់ទៅនឹងគោលនយោបាយចិនតែមួយនិងកោតសរសើរចិនដោយស្មោះចំពោះការជួយជ្រោមជ្រែងដ៏មានតម្លៃដល់ការអភិវឌ្ឍសង្គមនិងការរស់នៅរបស់វេណេស៊ុយអេឡាលោកងារកំពុងបំពេញទស្សនកិច្ចរយៈពេល4ថ្ងៃនៅប្រទេសចិនពីថ្ងៃទី4ដល់ទី7ខែមិថុនាតាមការអញ្ជើញរបស់លោកវ៉ាងអ៊ីជាប្រមុខការបរទេសចិនលោកលោកស្រីអ្នកនាងកញ្ញាទ្រតេសនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទើបតែបានទស្សនារួចមកនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការទស្សនារបស់លោកអ្នកនាងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា